សួស្តីអ្នកទាំងអស់គ្នានៅក្នុងថ្ងៃនេះខ្ញុំមកអង្គត្រីញ៉ាំជាមួយនឹងត្រី7ទុំហើយគ្រឿងផ្សំដែលខ្ញុំមាននេះខ្ញុំមានត្រីឡើងមកកញ្ឆេងហ្មងណាត្រីរបស់យើងល្អមែនតើនេះណែឡើងស្រស់មកហ្មងណាបន្តមកទៀតបន្លែវិញខ្ញុំមានសាឡាត់ស្ពៃក្តោបជីគ្រប់មុខហើយនឹងត្រសក់តោះឥឡូវនេះចាប់ផ្ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំចាប់ផ្ដើមលាងសម្អាតត្រីនេះឲ្យវាស្អាតសិននេះខ្ញុំប្រើអំបិលដើម្បីលាងសម្អាតត្រីហ្នឹងណានេះបន្តមកទៀតខ្ញុំចាប់ផ្ដើមលាងបន្លែនេះឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់អាំងត្រីឥឡូវនេះខ្ញុំចាប់ផ្ដើមធ្វើទឹកត្រី7ទុំនេះទឹកក្តៅដែលបានដាំពុះស្ករក្រហមអំបិលទុំនេះឥឡូវនេះខ្ញុំចាប់ផ្ដើមស្រង់ក្រុម7ទុំនេះចេញបន្តមកទៀតខ្ញុំដាក់ទឹកត្រីម្សៅស៊ុបខ្ទឹមសហើយនិងខ្ទឹមក្រហមជូរអែមត្រូវជាតិខ្លាំងមែនតើ
នេះឥឡូវហ្នឹងត្រីរបស់យើងបានឆ្អិនហើយអូយក្លិនវាឡើងឈ្ងុយមកហ្មងណានេះឥឡូវហ្នឹងត្រីអាំងជាមួយនឹងទឹកត្រីអំពិលទុំរបស់យើងរួចរាល់ហើយតោះញ៉ាំជាមួយខ្ញុំទាំងអស់គ្នាអូយឡើងទំនងមែនតើហ្មងណានេះផ្ទាប់ជាមួយនឹងបន្លែរបស់យើងមកហោះមកก่อนអូយឡើងឆ្អិនល្អមែនតើហ្មងត្រីរបស់យើងនេះជ្រលក់ជាមួយនឹងទឹកត្រីអំពិលទុំរបស់យើងមកអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាយបាយ